បាទសូមគោរពនិងជម្រាបសួរត្រូលពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមយូធូបជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំអាឡិចយ៉ូណាអត្តបតព្រមានថ្មីមេទៀតហើយដែលមានចំណងជើងថាចាំបើកផ្លូវចេញពីក្រុងម្ដងជិះទៅជាង 100 គីឡូម៉ែត្រពីភ្នំពេញដែលសម្បូរទៅដោយតំបន់ធម្មជាតិស្រស់ស្អាតតែកភ្នែកជាច្រើនកន្លែងតាក់ទាញភ្ញៀវទេសចរឲ្យចង់ទៅលេងកំសាន្តក្រោយស្រាក់ស្រានពីបាការីត្បាតនៃជំងឺកូវីដ-19 ជាស្ដែងតាមរយៈភេកទេសចរមួយដែលមានឈ្មោះថាជាមខ្មៅបានបង្ហាញពីទេសភាពតំបន់ទេសចរបែបធម្មជាតិដ៏ស្រស់ត្រកាលមួយកន្លែងដែលមិនគួរមើលរំលងនៅខេត្តបុយនេះដែលនៅទីនោះមានឈ្មោះថាទំនប់ពីមលវីអូតោងទំនប់ពីមលវីអូតោងស្ថិតនៅ
ដែលទឹកដ៏ធំល្វឹងល្វើយនៃទំនប់ពីមល្វាលាតសន្ធឹងដល់ជើងភ្នំអរ៉ាដល់ពិសិដ្ឋបានបង្កើតទៅជាទស្សនីយភាពដ៏ស្រស់ត្រកាលដែលស័ក្តិសមបំផុតសម្រាប់ការអង្គុយលំហែបន្ធូអារម្មណ៍ពីសម្ពាធការងារនិងបញ្ហាផ្សេងៗឲ្យរលូនហូរតាមទឹកហូរគ្មានថ្ងៃត្រឡប់បាន មិនតែប៉ុណ្ណោះនៅទីនោះក៏មានស្ពានដ៏ស្រស់ស្អាតដែលសង់ឡើងពីឈើលាតសន្ធឹងបាទប្រក់បាទមាត់ទឹកពីវាលរៀបទៅដល់ផ្ទៃទឹកបឹងអាចឲ្យប្រិមិត្តអង្គុយកំសាន្តស្រុកខ្យល់អាកាសនិងថតរូបលេងទុកជាអនុស្សាវរីយ៍ដែលបានទៅផ្សងព្រេងកំសាន្តនៅរមណីយដ្ឋានធម្មជាតិដែលមានទេសភាពបាទត្រកាលជាប់ជើងភ្នំពណ៌បៃតងចាំងឆ្លុះផ្ទៃទឹកគួរជាទីមនោរម្យក្រៃលែង បាទចុះសម្រាប់អត្ថបទព្រមមានតកតងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា